ច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកមាត្រា33ចំណុច5ហាមលែងសត្វឲ្យដើររហូតលើផ្លូវក្រមរដ្ឋបវេណីមាត្រា750ការទទួលខុសត្រូវរបស់អ្នកកាន់កាប់សត្វបុគ្គលដែលកាន់កាប់សត្វត្រូវទទួលខុសត្រូវក្នុងការសងការខូចខាតដែលកើតឡើងដល់អ្នកដទៃដោយសត្វដែលខ្លួនកាន់កាប់បាទប្រជាជនឥឡូវនេះគឺសមាជិកប៉ោះមូលដ្ឋានបានអញ្ជើញធិគីទាំងសងខាងទៅប៉ោះឥឡូវប្រជាជនបាទគឺបាទប្រជាជនឥឡូវក៏ពុកតែមានការភ្នាក់ផ្អើលយ៉ាងខ្លាំងដោយមានករណីបាទរកបីបាក់បុកកែបាទហើយបង្កមានការឈ្លោះប៉ះពាក្យតសម្ដីគ្នាបាទស្ថិតនៅតាមបណ្ដាយផ្លូវ225មកសង្កាត់ដេប៉ូ2ខណ្ឌទកុករាជធានីភ្នំពេញបាទឥឡូវក៏ពុកតែមានការភ្នាក់ផ្អើលបាទបានមានការបាក់ជាបានទីតាមផ្លូវឆ្កែបោកាត់របស់កាត់ខ្ញុំបុកឆ្កែម្ចាស់គេគាត់ខ្ញុំបាទគេឲ្យឆ្កែឆ្កែបែរបួនជីមកឆ្កែចូលបងឆ្កែរត់ចូលបាទបាទឆ្កែរត់ចូលមកឆ្កែប្រភេទមិនដែរខ្ញុំពុំបានមើលឆ្កែកាយញេទៅបោកឃើញខ្ញុំកលេសមើលឆ្កែអត់ទាន់ហោះយឺតទៅឡើងឆ្កែគេធ្វើម្ចាស់គេឲ្យខ្ញុំរត់ឆ្កែឲ្យដល់ឆ្កែយកឆ្កែទៅពេទ្យទៅរត់ឆ្កែដល់ទីមានការចូលឆ្កែនេះមើលខ្ញុំមិនដែរបាទគេចង់ឲ្យខ្ញុំរត់ឆ្កែពូឯងទៅគឺរត់ឆ្កែឆ្កែខ្ញុំទៅបោកឆ្កែបងថាខ្ញុំមើលខ្ញុំទៅមើលព្រោះមនុស្សហ្នឹងទៅជួយលើកឆ្កែឲ្យខាំខ្ញុំចាឥឡូវគាត់ខកគាត់ខាត់កង់3បងមែនបងគាត់ឲ្យទៅរកនេះកង់3អូគាត់ខកកង់3បងទៅរកឆ្កែតែឆ្កែគាត់រត់កាត់ខ្នល់ទេកាត់ខ្នល់ហ្នឹងខ្ញុំប្រចាំដឹងថាបងមិនមែនឆ្កែដេកនៅខ្នល់ទេបាទមែនតែជីមកឆ្កែឆ្កែបោកាត់ខ្នល់បាទខ្ញុំក៏មិនចាប់ភ្លឹកដែរចាប់ភ្លឹកហើយចាប់វាត្រាត់អញ្ចឹងគាត់ចាប់អីមកសោះកង់3អត់ទេតាមឯងដកទៅបាទខ្ញុំចាញ់ទៅកន្លែងចេញបាទចេញបាទខ្ញុំទៅរកគ្នាវាយឆក់ទូសាមទៀតឥឡូវគាត់ចូលទៅក្នុងផ្ទះមិនដឹងម៉េចដល់ហើយបានទេមុននេះឃើញមានប៉ះពាកសម្ដីគ្នាប៉ះអត់អត់មានពាកពាកនេះខ្ញុំមិនដឹងថាមួយកែមួយមនុស្សខ្ញុំអាចទៅជួយលើកជួយអីទៅមួយឆ្កែបោកបាត់ដើមឃើញមកបាទឥឡូវគាត់ខំនឹងបាត់ឆ្កែគាត់បាទបាទអាចមិនដាក់ឲ្យឃើញឆ្កែដូចគ្នាអង្គតាមរត់ឆ្កែអរគុណបងអង្គគាត់អាចចង់សំឡងស្រួលទេគាត់ជីកទៅហ្មងគាត់ចង់រត់ហ្មងឆ្កែខ្ញុំឲ្យបោកឆ្កែបាត់ជាងអត់ទេមកខំឲ្យច្រើននេះចង់និយាយថាចេះគាត់សុំគាត់ត្រឹមតែចាក់ឆ្នាំទៅបានណាឥឡូវឆ្កែនឹងវារត់លេងម្នាក់ឯងក៏វាយកាន់វាដែរគាត់ចេញមកទេវារត់ចេញមកវារត់ទៅបាត់នោះវារត់បាត់ឆ្នាំហើយសារខ្ញុំពួកខ្ញុំកំពុងតាមរកឆ្កែនេះគឺដើម្បីឲ្យឃើញយើងស្រួលនិយាយដោះស្រាយគ្នាប៉ុន្តែគាត់នោះអត់មាននិយាយស្រួលមួយយើងគាត់ហៅគ្នាគ្នាមកឲ្យកាន់តែច្រើនហ្មងគាត់មកបងហ្នឹងហើយគាត់មកបងគឺគាត់ចង់ឲ្យគាត់មកឆ្កែនឹងវិញចាហ្នឹងហើយខ្ញុំរកតែឆ្កែហ្នឹងទេអាយតោះសុំតែឆ្កែនឹងឲ្យគាត់ជួយសម្រួលធម្មតានឹងគេនិយាយថាបងបានចាប់កង់3គាត់ពុកយ៉ាងម៉េចគាត់ចឹងយើងហៅគាត់ដើម្បីគាត់មិនមែនអ្នកគាត់ហេតុការគាត់មិនមែនចាប់ឆ្កែទេគាត់បាត់ឆ្កែហើយបាត់ឆ្កែរត់ឃើញគេបងគេរត់ទៅ2ម៉ោង3ម៉ោងហើយរត់ឃើញគេបាទហើយជាមួយគាត់3យើងចង់ស្វែងយ៉ាងម៉េចឲ្យមនុស្សគាត់ស្វែងលើបងក៏អត់មាននិយាយមួយយើងគាត់ហៅតែគ្នាមកគាត់ហ្នឹងហើយឥឡូវដល់ឥឡូវដល់ណាស់រឿងធំដល់ណាស់មានឡាយមានអីទៀតហើយខ្ញុំ
ខ្ញុំអត់ចង់ទេខ្ញុំបានប្រាប់ទៅគាត់ហើយថាបងគាត់ហៅគ្នាគាត់មកហាងទៅអ្នកដែលអត់ពាក់ព័ន្ធសូមឆ្លតទៅម្ខាងឲ្យស្ដាប់ទៅបាទខ្ញុំនិយាយអញ្ចឹងចង់រកខុសរកត្រូវប៉ូលីសខ្ញុំនិយាយអញ្ចឹងតែគ្នាគាត់ចេញមកកាងឲ្យគាត់នឹងត្រូវហ្មងឥឡូវខ្ញុំសួរទៀតបើសិនឲ្យគាត់ត្រូវហេតុអីបានគាត់ជិះរត់ជិះរត់មានដឹងតែខ្លួនឯងខុសហើយមែនអត់បងបើខុសហើយចង់មកនិយាយធម្មតាមកខ្ញុំអត់ចង់បានអីទេឥឡូវនេះបាត់ឆ្កែចង់បានឆ្កែមកវិញចង់បានឆ្កែមកវិញមានរូបភាពឆ្កែដើម្បីខ្ញុំគំកោសុំខំស្លាប់ខ្ញុំខ្ញុំដើម្បីបើសិនជាបងប្អូនយើងខ្ញុំអាចទៅទៅមកវិញណាទៅបងស្អែកឥឡូវប្រិមត្តជនបាទគឺជនទៅហើយម្ចាស់បងប្អូនទៅហើយមិនទេគាត់ពួតទៅហើយអូស្មាត់កាច់យកតកង់បីយកតម្ចាស់តើប្រជាជនអរគុណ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